សូមជួយចែករំលែកឲ្យគ្រប់គ្នាបានដឹងផងបងប្អូននេះគឺគុណសម្បត្តិនៃការចុះអេតាស៊ីវិលក្រោយរៀបការរួចការរៀបអាពាហ៍ពិពាហ៍មួយដែលអាចចាត់ទុកថាជាការត្រឹមត្រូវតាមលក្ខណៈផ្លូវច្បាប់បានមិនមែនត្រឹមតែរៀបការតាមប្រពៃណីនោះទេពោលគឺទាមទារឲ្យបារោះនារីដែលស្ម័គ្រចិត្តយកគ្នាជាប្តីប្រពន្ធទៅចុះកិច្ចសន្យាអាពាហ៍ពិពាហ៍នៅចំពោះមន្ត្រីអត្រានគរដ្ឋានខាងលំនៅឋានរបស់នារីដោយត្រូវបានចុះក្នុងបញ្ជីអាពាហ៍ពិពាហ៍សម្បត្តិចុះអាពាហ៍ពិពាហ៍ឬអេតាស៊ីវិលជាលិខិតមួយប្រភេទដែលគូស្វាមីភរិយាក្រោយពេលរៀបអាពាហ៍ពិពាហ៍ហើយចាំបាច់ត្រូវតែឲ្យសាលាឃុំឬសង្កាត់ដើម្បីសុំចុះអេតាស៊ីវិលបញ្ជីអាពាហ៍ពិពាហ៍នៅចំពោះមុខមន្ត្រីអត្រានគរដ្ឋានសម្រាប់គូស្នេហ៍ដែលរៀបការរួចហើយបានចុះអេតាស៊ីវិលនិងទទួលបានផលប្រយោជន៍ដូចជាទី1ត្រូវសម្បត្តិរួមក្រោយអាពាហ៍ពិពាហ៍ត្រូវចែកគ្នាស្មើនៅពេលដែលលែងលះទទួលមរតកស្របច្បាប់ទី2ការពារប្រឆាំងនិងទ្វេពុណ្ណភាពមានន័យថាការពារប្រឆាំងការមានប្តីច្រើនឬមានប្រពន្ធច្រើនទី3ចុះសម្បត្តិកំណើតឬបញ្ជាក់សម្បត្តិកំណើតកូនទី4ធ្វើប្លង់ដីឬប្លង់ផ្ទះទី5ធ្វើសិភៅស្នាក់នៅឬសិភៅគ្រួសារទី6ទទួលបានអាហារកិច្ចពេលឪពុកម្ដាយលែងលះគ្នានិងទី7គ្មានអំពើហិង្សាចំពោះកូននេះគឺជាអត្ថប្រយោជន៍នៃការចុះអេតាស៊ីវិលក្រោយរៀបអាពាហ៍ពិពាហ៍រួចដូច្នេះបងប្អូនដែលទើបតែនឹងរៀបការឬក៏រៀបការហើយមិនទាន់ចុះអេតាស៊ីវិលនោះគួរតែប្រញាប់ប្រញាល់នាំគ្នាទៅចុះអេតាស៊ីវិលទៅដើម្បីជាប្រយោជន៍ទៅថ្ងៃអនាគតទាំងអស់គ្នា